ពុទ្ធិសពកោមានសពសង្ឃេនវិវិនិទិសោថៃភវន្តទេជួយស្រីទាំងឡាយចូលជឿនដល់អ្នកទាំងអស់គ្នាសពសារសពវិលីបងប្អូនមានចំណងដល់សូមបាយបាយនេះអញ្ចឹង